បាទទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ប្រញ្ញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងសហព័ន្ធកីឡាបាល់ទាត់កម្ពុជានិងបង្ហាញមុខគ្រូបង្វឹកនៃក្រុមជម្រើសជាតិជាផ្លូវការនៅថ្ងៃអាទិត្យសប្តាហ៍នេះយោងតាមការឲ្យដឹងពីមន្ត្រីសហព័ន្ធបាល់ទាត់ជាតិកម្ពុជាបានឲ្យដឹងនៅវេលាម៉ោង11ព្រឹកថ្ងៃទី12ខែសីហានេះសហព័ន្ធនឹងរៀបចំសន្និសីទសារព័ត៌មានមួយនៅសណ្ឋាគារលឺរ៉ូយ៉ាល់ដើម្បីបង្ហាញវត្តមានគ្រូបង្វឹកថ្មីរបស់ក្រុមជម្រើសជាតិកម្ពុជាការត្រៀមប្រកាសតែងតាំងគ្រូបង្វឹកថ្មីនេះគឺដើម្បីបន្តនិរន្តរភាពដឹកនាំក្រុមគូប្រីកម្ពុជានឹងការប្រកួតប្រជែងជាមួយនឹងលទ្ធផលកាន់តែប្រសើរសម្រាប់ឆ្នាំ2018-2019បន្ទាប់ពីសហព័ន្ធបានប្រកាសបញ្ចប់កិច្ចសន្យាមុនកំណត់ជាមួយគ្រូបង្វឹកសញ្ជាតិប្រេស៊ីលលោក Leonardo Vitorino កាលពីពាក់កណ្ដាលខែតុលាឆ្នាំ2017កន្លងទៅគូបញ្ជាក់ផងដែរថាក្រោយសហព័ន្ធផ្ដាច់កងត្រានលោក Leonardo ដែលដឹកនាំបានត្រឹមតែ7ខែសហព័ន្ធមិនបានតែងតាំងគ្រូបង្វឹកថ្មីផ្លូវការនោះទេគ្រាន់តែតែងតាំងលោកប្រាក់សវណ្ណារាឲ្យដឹកនាំបណ្ដោះអាសន្នប៉ុណ្ណោះដូច្នេះចំពោះសមត្ថភាពគ្រូបង្វឹកថ្មីដែលត្រូវប្រកាសថ្ងៃអាទិត្យនេះក៏មិនទាន់ច្បាស់ជាគ្រូបង្វឹកខ្មែរឬបរទេសដែរប៉ុន្តែបើតាមការលួចបង្ហាញពីប្រភពស្និទ្ធស្នាលជាមួយសហព័ន្ធបានឲ្យដឹងថាគ្រូបង្វឹកនឹងមកដឹកនាំក្រុមគូប្រេកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះគឺជាជនជាតិបរទេសតែមិនប្រកាសថាជាជនជាតិអ្វីនោះទេបាទក៏សូមបញ្ជាក់ជូនផងដែរថាក្រុមបាល់ទាត់ជើងជាតិកម្ពុជាពុំទាន់មានគ្រូបង្វឹកផ្លូវការនៅឡើយទេបន្ទាប់ពីសហព័ន្ធបានសម្រេចបញ្ចប់កិច្ចសន្យាជាមួយនឹងគ្រូបង្វឹកដែលជាជនជាតិប្រេស៊ីលគឺលោក Leonardo Vitorino កាលពីចុងឆ្នាំ2017ហើយការបង្ហាញខ្លួនគ្រូបង្វឹកថ្មីនេះគឺត្រូវបានគេរំពឹងថាជាគ្រូបង្វឹកបរទេសដដែលហើយកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Serpom Technology